តែពេលណាមួយក៏ដោយពេលល្ងងក៏ដោយពេលធ្វើអាក្រក់ក៏ដោយពេលអាក្រក់ក្រៃលែងក៏ដោយឲ្យតែភ្ងាខ្លួនបន្តិចទៅអូអញពេលតាយោពេលលោហ្នឹងប្រែថានរណាជាបុគ្គលពេលអញ្ចឹងណាពេលក្នុងទីនេះមានន័យច្រើនល្ងងអត់យល់ដឹងពីហេតុផលកម្មផលហ្នឹងក៏ឈ្មោះថាពេលដែរធ្វើអាក្រក់ហ្នឹងក៏ហៅថាពេលដែរហ្នឹងហើយក្មេងកើតមកដែលមិនតាន់ដឹងក្តីហ្នឹងក៏ហៅថាពេលដែរអញ្ចឹងពាក្យថាពេលមួយម៉ាត់មានន័យច្រើនអញ្ចឹងអប្រព្រឹត្តអាក្រក់ក៏ពេលដែរប៉ុន្តែពេលក្នុងគាថានេះសំដៅន័យពីរទី1គឺមិនយល់ហេតុផលបុណ្យបាបគុណទោសឬក៏មិនយល់នៅសច្ចធម៌ហ្នឹងហៅថាពេលណាហើយមួយទៀតដល់តែប្រព្រឹត្តអាក្រក់ទៅបើហៅថាពេលអញ្ចឹងមិនពេលចែកជាពីរផ្សេងគ្នាមានពេលលោ3ពេលលោពេលលោខោនិងអតិពេលលោណាពេលលោគ្រាន់តែល្ងងអត់ដឹងអីហ្នឹងក៏ឈ្មោះថាពេលហើយពេលលោខោហ្នឹងគឺថាធ្វើអាក្រក់ចិញ្ចឹមជីវិតអីធ្វើបាណាតិបាតអីហ្នឹងក៏ហៅថាពេលហើយប្រព្រឹត្តអាក្រក់ខ្លាំងរហូតដល់មានមិច្ឆាទិដ្ឋិហ្នឹងហៅថាអតិពេលលោហ្នឹងហើយអញ្ចឹងនៅក្នុងគាថាហ្នឹងពេលអីក៏ដោយណាក្នុងពេលទាំង3ហ្នឹងទោះពេលអីក៏ដោយមញ្ញតីពេលយ៉ាងដឹងខ្លួនថាពេលថាពេលណាមួយក៏ដោយពេលល្ងងក៏ដោយពេលធ្វើអាក្រក់ក៏ដោយពេលអាក្រក់ក្រៃលែងក៏ដោយឲ្យតែភ្ងាខ្លួនបន្តិចទៅអូអញពេលតាអូអញល្ងងតារស់តែហ្នឹងរស់តែហ្នឹងរស់ឃើញបន្តិចប៉ុណ្ណឹងព្រះអង្គថាបណ្ឌិតោវាបិតេនសោបណ្ឌិតោវាបិមានន័យថាបុគ្គលនឹងក្លាយជាបណ្ឌិតបានបន្តិចហើយឲ្យតែដឹងថាខ្លួនឯងនឹងពេលណារកឲ្យឃើញតែនឹងចង់ក្លាយជាបណ្ឌិតកុំធ្វើជាបណ្ឌិតរកឲ្យឃើញតែខ្លួនពេលសិនពេលតាណាបានយើងកែតែនឹងដូចយើងងូតទឹកយើងឆ្លុះកញ្ចក់អញ្ចឹងដឹងមុខយើងប្រឡាក់តាណាសិនបានយើងទៅលាងជំរះវាកើតមិនអញ្ចឹងហ៎ហ្នឹងហើយប៉ុន្តែសំខាន់ណាស់ការដែលមិនដឹងហ្នឹងគឺថាមិនដឹងមែនហើយពាក្យអញ្ចឹងមិនងាយគេនិយាយទេក្រៅពីពុទ្ធអត់មានណានិយាយទេតិចទៅអង្គុយក្នុងទៀមស្រាអីទៅហៅសិតតែពេលទាំងអស់អីមិនស្រួលរត់មិនរួចឥឡូវមែនទេហើយតាមពិតពេលមែននោះវងស្រាហ្នឹងមានបណ្ឌិតអីណាប៉ុន្តែយើងទៅនិយាយវាអត់កើតហើយយកពាក្យហ្នឹងមកនិយាយកើតមកពីដាក់ចិត្តស្ដាប់ទេខ្ញុំហ៊ាននិយាយពាក្យហ្នឹងទោះពាក្យហ្នឹងពាក្យព្រះក៏ដោយតែនិយាយកន្លែងទៀមស្រានិយាយកើតទេមិនអញ្ចឹងតែប្រព្រឹត្តដាច់សិលដាច់បាណាតែបានដាច់អតនីទានកាមេមុសាសូរាហ្នឹងសិតពីលទាំងអស់ឃើញអត់ហើយបើមនុស្សកំពុងប្រព្រឹត្តអាហ្នឹងមិនដឹងថាអាហ្នឹងពីលផងសួរថាគាត់កែកើតទេកំពុងតែផឹកសបាយហ្នឹងអត់ភ្ងាថាអូអាហ្នឹងខុសសោះអត់ភ្ងាអញ្ចឹងផងមានឱកាសកែខ្លួនទេអត់ទេវាសបាយអញ្ចឹងបានព្រះអង្គថាបុគ្គលណាពីលវាពីលហើយពុទ្ធជនយើងវាមិនងាយកើតមកជាបណ្ឌិតទេមិនអញ្ចឹងទេមានអ្នកណាកើតមកជាបណ្ឌិតទេហ្នឹងតែបុគ្គលអាចទៅជាបណ្ឌិតព្រោះភ្ញាក់ថាខ្លួនពីលទេដំបូងក៏ដឹងអាហ្នឹងខុសសិនហ្នឹងនេះដូចបងអ្នកជូនមកអីចឹងដែរពីមុនសិនអ្នកជាក់ជាក់ហ្នឹងខ្លាំងហ่ะបងប្រេះជាក់ជាក់អត់ពីមុនជាក់ជាក់ដែរហ្នឹងហ្នឹងហើយវាទល់តែភ្ងាណាភ្ងាថាអាហ្នឹងខុសដល់ភ្ងាខុសលះឯងអញ្ចឹងវាត្រូវភ្ងាឲ្យដឹងថាអូអបាយមុខទាំងអស់ហ្នឹងដែលយើងប្រព្រឹត្តហ្នឹងវាជាអំពើខុសហើយខ្លួនយើងដែលប្រព្រឹត្តហ្នឹងគឺមិនមែនបណ្ឌិតទេគឺពេលកណ្ដាភ្ញាក់តែបន្តិចប៉ុណ្ណឹងភ្ញាក់តែបន្តិចប៉ុណ្ណឹងព្រះអង្គថាបណ្ឌិតោវាបិតេនសោបុគ្គលនោះបានឈ្មោះថាបណ្ឌិតបានខ្លះតេនសោហ្នឹងប្រែថាព្រោះហេតុតែដឹងហ្នឹងឯងសំខាន់ណាស់កន្លែងដឹងហ្នឹងណាដឹងទីហោដូចលំចាស់លើកពីរឿងបន់ស្រន់អីចឹងបើមិនតាន់ភ្ងាថាបន់ហ្នឹងខុសទេសួរថាឲ្យឈប់បន់មិនទៅប្រាប់ឲ្យគាត់ឈប់បន់ហ្នឹងរឿងទាំងយើងទៀតមែនទេបន់យូរហើយបន់តាំងពីដូនដនតាំងពីតាណាមកហាមបន់អាហ្នឹងក្បត់ជាតិហ្នឹងខ្ញុំគេបញ្ចោទៅញយអារឿងចឹងបាទថាទៅរំផ្លាញប្រពៃណីអីចឹងណាប៉ុន្មានគាពធនេះអត់មានទៅហាមទេស្ដាប់ឲ្យតន់ណាអត់មានទៅហាមឲ្យបន់ទេបើវាមិនតាន់មានទីពឹងអីសោះទេបន់អីបន់ទៅរឿងបោះបរិស័ទជាសិទ្ធិសេរីភាពសាសនាពិភពលោកក៏គេបង្កើតច្បាប់មួយថា បុគ្គលមានសេរីភាពក្នុងជំនឿមិនអញ្ចឹងហ៎ណាគេជឿអីរឿងរបស់គេអត់មានទៅពេបជ្រាយអីនរណាជឿអីនរណាធ្វើអីអានឹងបានវាមិនឆ្លោះគ្នាបើថាអង្គុយបន្ទោសគ្នាឆ្លោះគ្នាអាហ្នឹងតែការពន្យល់មានក៏បីពន្យល់ថាតើសេចក្តីសុខពិតប្រកបហ្នឹងវាកើតពីការបន់ស្រន់ឬក៏វាកើតពីការយល់ដឹងអញ្ចឹងណាប៉ុន្តែព្រះអង្គបញ្ជាក់តទៅទៀតថាពាលោចៈចំណែកបុគ្គលពាលព្រះអង្គសម្ដែងថាចំណែកបុគ្គលពាលបណ្ឌិតមាននីសម្គាល់ថាខ្លួនឯងជាបណ្ឌិតពាលទេប៉ុន្តែសម្គាល់ថាខ្លួនឯងជាបណ្ឌិតអាគណៈដែលថាគេនិយាយដាស់តឿនឯងមិនបាច់បដៅអញអញដឹងហើយហ្នឹងណាអាតហ្នឹងមានទេសបោឯបោអាតហ្នឹងព្រះអង្គចាត់អាតហ្នឹងអឺពាលោចៈបណ្ឌិតមាននីពាក្យហ្នឹងព្រោះបើបរិស័ទបន្ទិញឲ្យចាំពេលណាមាននេះឡើងអញ្ចឹងសូត្រគាថាហ្នឹងណាពាលោចៈបណ្ឌិតមាននីល្ងងទេតែគេនិយាយមិនបានហ្នឹងហើយសបោឯអាងចេះអាងចាស់អាងធំអាងខ្លួនជាម៉ែហ៎ធ្វើការក្នុងអឺស្ថាប័នឯអាងខ្លួនធំជាងគេគេនិយាយអត់បានណាអានឹងចង់ចំណុចហ្នឹងហ្នឹងហើយពាលោចៈបណ្ឌិតមាននីចំណែកបុគ្គលណាពាលេល្ងងទេប៉ុន្តែសម្គាល់ថាខ្លួនឯងជាបណ្ឌិតសម្គាល់អញ្ចឹងព្រះអង្គថាសវេពាលោតិវិជ្ជតិតថាគតហៅបុគ្គលនោះថាពាលមែនតេនល្ងងអត់បញ្ហាទេឃើញល្ងងមែនតេនអត់បញ្ហាទេមែនទេណានាកើតមកចេះហ៎អត់ទេតែអានឹងអត់បញ្ហាទេព្រោះធម្មជាតិវាមកល្ងងស្រាប់តើមែនទេវាអត់បញ្ហាទេតែបញ្ហាសម្គាល់ថាខ្លួនចេះអានេះបញ្ហាទើបសម្គាល់ថាខ្លួនចេះទេអញ្ចឹងកើតមកមិនចេះជាបញ្ហាទេមានអីជាបញ្ហាហ្នឹងវាបញ្ហាស្រាប់អីតាវាល្ងងស្រាប់អវិជ្ជាជាបច្ច័យឲ្យកើតឃើញទេប៉ុន្តែបញ្ហាបន្ថែមទៀតទាំងដែលមិនចេះសម្គាល់ថាចេះហើយតែសម្គាល់ថាចេះហើយយើងមានដាក់តិចស្ដាប់ដាក់តិចសិក្សាដើម្បីឲ្យយល់ដឹងបន្ថែមទេអត់ឃើញទេអញ្ចឹងការដែលភ្ងាថាអូអញអត់ចេះមែនណាអាតនឹងល្អល្អល្អខ្លាំងហើយចាស់ចាស់ក៏ដោយមិនហួសពេលទេប៉ុន្តែចាស់ខ្ជូតចាស់ចេះស្ដាប់ចាស់ចេះគិតចេះពិចារណាពាក្យពុទ្ធហ្នឹងហើយខ្ញុំទៅជួបជីដូនមួយនៅខេត្តកំពង់ចាមខ្ញុំហៅគាត់ចាស់ខ្ជូតចាស់អើយគួរឲ្យស្រឡាញ់គាត់បជនចិត្តប៉ែតដែរគាត់មកសារភាពថាខ្ញុំចូលវត្តតាំងពីក្មេងតែមិនដឹងថាធัวគេនិយាយថាម៉េចឥឡូវហ្នឹងហ្នឹងទៅធ្វើបុណ្យតាំងពីសែងដីដាក់ពហិអីតាំងពីមិនទាន់មានវត្តរហូតដល់វត្តខូចពហិតគ្នាប្រហែលដងគាត់ថាអត់ចេះលីងឃើញគាត់ចាប់ផ្ដើមភ្ងាត្រង់ដែលគាត់ដឹងថាគាត់អត់ចេះហ៎ឃើញទេភ្ងាថាដឹងថាអត់ចេះគាត់ព្យាយាមចាប់ផ្ដើមស្ដាប់គិតពិចារណាគាត់មិនចេះចាំអីច្រើនក៏ពិតមែនតែគាត់ចាប់ផ្ដើមយល់ហេតុផលកម្មផលពុទ្ធនិយាយថាម៉េចហ្នឹងហើយពីមុនគាត់ជាប់លៀងអរៈផងអ្នកតាផងស្អីផងប៉ុន្តែពេលគាត់ចេះតែពិចារណាពិចារណាទៅគាត់ជួនគាត់បានជួបធัวដែលនិយាយពីហេតុផលហ្នឹងទៅភ្លឺចេះដល់ភ្លឺចេះទៅគាត់វាស្រួលខ្លួនគាត់គាត់មិនចាំបាច់ធ្វើអីច្រើនពិនិត្យមើលតែទានសិលភាវនារបស់គាត់ជាប្រចាំថ្ងៃចឹងទៅដាក់បាតលោករាល់ថ្ងៃគាត់បានសេចក្តីសុខវាលែងព្រួយលែងភ័យជាមួយនឹងខ្មោចព្រាយបិសាចនឹងទៀតទៅឃើញទេឃើញស្រួលខ្លួនទេចឹងយើងរាល់ថ្ងៃចាញ់បោកមនុស្សមិនអស់ចិត្តទេចាញ់បោកខ្មោចទៀតតែមិនយល់មិនយល់បាទមើលយើងថាគាថានឹងទាំងអស់គ្នាមើលខ្ញុំឡាយឲ្យទុកនៅនឹងហើយបើចង់ទៅវិញស្ដាប់ឲ្យចាំអីឲ្យកូនបើកឲ្យហើយតែពេលណាមាននេះឡើងស្ដាប់គាថាហ្នឹងអញ្ចឹងថាតាមទាំងអស់គ្នាមើលយោពាលោ យោពាលោ មញ្ញតិ មញ្ញតិ ពាលយ៉ាង ពាលយ៉ាង ណាយោពាលោ យោពាលោ មញ្ញតិ មញ្ញតិ ពាលយ៉ាង ពាលយ៉ាង បុគ្គលណា បុគ្គលណា ជាជនពាល ជាជនពាល សម្គាល់ខ្លួនឯងថា សម្គាល់ខ្លួនឯងថា ជាពាលមែន ជាពាលមែន ណាដឹងខ្លួនឯងថាពាលមែនអញ្ចឹងណា បណ្ឌិតោវាបិ បណ្ឌិតោវិបេ ទេនសោ ទេនសោ បុគ្គលនោះ បុគ្គលនោះ ក្លាយជាបណ្ឌិត ក្លាយជាបណ្ឌិត បានខ្លះ បានខ្លះ ព្រោះហេតុតែដឹងនឹងឯង ព្រោះហេតុតែឯង ហ្នឹងហើយទៅវិញសូមឲ្យក្លាយជាបណ្ឌិតទាំងអស់គ្នាណាហ្នឹងហើយ សាធុ គឺ សាធុ គឺទៅរកអត្តនាដែលយើងអត់ច្បាស់យើងអត់ចេះហ្នឹងយើងដឹងអូខ្ញុំអត់ចេះទៅនេះខ្ញុំអត់ចេះទៅនោះទើបយើងទៅរួអ្នកសួរមិនអញ្ចឹងណាហ្នឹងហើយតែយើងសម្គាល់ថាចេះហើយយើងលែងសួរលើយើងលែងចង់ដឹងហើយអញ្ចឹងពរខ្ញុំអត់មានអីជូនពរមករោងហ្នឹងឲ្យក្លាយជាបណ្ឌិតបានខ្លះ ហ្នឹងហើយអទៅមកកណាត់ទៀតពេលលោចៈ ពេលលោកចា បណ្ឌិតមានី បណ្ឌិតមាន ចំណែកបុគ្គលណា ចំណែកបុគ្គលណា ជាជនពាល ជាជនពាល តែសម្គាល់ថា តែសម្គាល់ថា ខ្លួនឯងជាបណ្ឌិត ខ្លួនឯងជាបណ្ឌិត ហ្នឹងហើយអាហ្នឹងកុំបដៅអញហ្នឹងណាអាហ្នឹងហើយ សវេ សវេ ពាលោ ពាលោ អាម្ដងទៀតសវេ សវេ ពាលោតិ ពាលោតិ វិជ្ជតិ វិជ្ជតិ បុគ្គលនោះតថាគតហៅថា ហៅថា ជាជនពាល ជាជនពាល យ៉ាងពិតប្រាកដ យ៉ាងពិតប្រាកដ ហ្នឹងហើយតែអត់ចេះផងហើយចេះធ្វើខ្លួនចេះហ៎អាហ្នឹងបងហៅថាពាលមែនទេអញ្ចឹងណាណាខ្ញុំក៏នៅពាលអញ្ចឹងដែរកន្លែងខ្ញុំអត់ចេះព្រោះតែដឹងថានៅអត់ចេះហ្នឹងឯងបានខ្ញុំនៅតែរៀននៅតែមិនមែនថាខ្ញុំដើរនិយាយអញ្ចឹងហើយខ្ញុំឈប់រៀនទេខ្ញុំនៅតែរៀនអញ្ចឹងណាហើយរៀនហ្នឹងរៀនកាលបានឈប់ថារៀនរហូតដល់អស់ទុក្ខហ៎ហើយបើនៅតែមានទុក្ខទេគឺនៅតែត្រូវរៀនអញ្ចឹងណា។